ខ្ញុំនឹងគ្មានមនុស្សធម៌សម្រាប់ឪពុកឯងបានហើយឈប់សិនកុំខ្វះការគួសមពេកណាបើសិនជាចង្រិតនោះវាមិនស្លាប់ទេនោះវានឹងតាមខំដល់អ្នកប្រុសទៀតជាមិនខានហឹមឯងចោលខ្ញុំសម្លាប់ពួកខ្ញុំវាមិនស្មោះអ្នកប្រុសមិនត្រង់ម្យ៉ាងទៀតបើសិនជាពេលនេះវាស្លាប់ទៅអ្វីអ្វីទាំងប្រមាណសុទ្ធតែជារបស់អ្នកប្រុសទាំងអស់ហើយណាឯងនិយាយឆ្អែតហើយនៅឯងស្មានថាខ្ញុំនឹងគ្មានមនុស្សធម៌សម្រាប់ពួកឯងបានហើយខ្ញុំដឹងថាលោកចង់សម្លាប់ឪពុកខ្ញុំតែខ្ញុំមិនចាញ់ល្បិចកលរបស់លោកទេខ្ញុំត្រូវតែជំរាបលោកឪពុកខ្ញុំថាខ្ញុំឈប់ធ្វើការឲ្យជនជាតិជប៉ុនទៀតតែប៉ុណ្ណោះវាបានទៅហើយឈប់សិនកុំខ្វះការគួសមពេកណាលែងវាទៅឯងបានសម្លាប់មនុស្សក្រុមឈីងប៉ុន្មានអ្នកហើយវិន័យក្រុមឈីងទី1អ្នកណាសម្លាប់គ្នាឯងអ្នកនោះដាច់ខាតត្រូវតែស្លាប់បើឯងមិនសម្លាប់ឆាយលូកិនឆាយលូកិនក៏ត្រូវធ្វើតាមវិន័យដែរ គេថាគេហ្នឹងចេះ 41ដុល្លារជាមួយខ្ញុំកាន់នេះ iPhone 13ណាអញ្ចឹងសម្រាប់បងប្អូន41ដុល្លារមានលុយបងទេយកទូរស័ព្ទទៅប្រើមុនមួយខែទៅបងលុយសម្រាប់ iPhone 13នេះ